នៅអំឡុងពេលចូលឆ្នាំប្រពៃណីជាតិរាល់ឆ្នាំគេតែងតែឃើញយុវជនយុវតីក្មេងៗលេងស្រោចទឹកប៉ាតម្សៅនៅតាមដងផ្លូវតាមវត្តអារាមនិងតាមភូមិស្រុកជាដើមជាល្បែងកំសាន្តសប្បាយបន្ទាប់ពីល្បែងរបាំប្រពៃណីផ្សេងទៀតដល់លោកសូយូដើម្បីកំសាន្តអារម្មណ៍ជាមួយនឹងភាពយន្តចម្រុះព្រមទាំងតន្ត្រីដ៏ជក់ចិត្តការលេងសើចទឹកឲ្យគ្នានេះត្រូវបានមតិមួយចំនួនថាបានចម្លងពីប្រជាជាតិដទៃដែលនៅជិតខាងនិងមានវប្បធម៌ស្រដៀងគ្នាប៉ុន្តែมันមានភស្តុតាងណាមួយបញ្ជាក់ច្បាស់លាស់ពីបញ្ហានេះទេព្រោះចរន្តវប្បធម៌តែងតែមានការប្រែប្រួលរត់ទៅរត់មកតាមសម័យកាលយ៉ាងណាមិញល្បែងជះទឹកដែលកំពុងពេញនិយមនៅក្នុងចំណោមយុវវ័យខ្មែរថៃឡាវនាពេលចូលឆ្នាំហាក់គ្មានប្រវត្តិសាវតាច្បាស់លាស់ឡើយបើតាមលោកស្រីកែវវ៉ាន់ច័ន្ទអ្នកស្រាវជ្រាវអំពីល្បែងរបាំប្រពៃណីខ្មែរបានលើកឡើងថាល្បែងជះទឹកទំនោរคล้ายចេញមកពីពិធីស្រង់ទឹកឲ្យមាតាបិតាគ្រូអាចារ្យនិងព្រះសង្ឃជាដើមដែលយកទឹកមកស្រោចស្រង់ជាមួយទឹកអប់ដោយក្លិនក្រអូបនិងមានបណ្ដែតផ្កាផងមុននឹងស្រង់ជូនលោកមានគុណទាំងឡាយទឹកអប់នោះត្រូវបានព្រះសង្ឃប្រសិទ្ធីជាទឹកមន្តពិសេសល្អឯកក្រោយពីស្រង់ទឹករួចកូនចៅត្រូវលាបប្រេងម្សៅជូនលោកអ្នកមានគុណដើម្បីជាសិរីសួស្តីមូលហេតុសំខាន់ពីរដែលលោកស្រីលើកឡើងគឺដើម្បីបានបុណ្យកុសលនិងបង្ហាញពីទឹកចិត្តកូនចៅចំពោះអ្នកមានគុណផងដោយសារខែចិត្តជាខែក្តៅការស្រង់ទឹកជារឿងដែលប្រពៃណាស់ត្រង់ចំណុចនេះហើយដែលបង្ហាញឲ្យឃើញពីលក្ខណៈដូចគ្នារវាងពិធីស្រង់ទឹកនិងល្បែងជះទឹកដែលយុវវ័យកំពុងលេងខុសគ្នាត្រង់ថាការប្រព្រឹត្តដែលមានចរិតមិនរម្យទមល្បែងនេះស្ដែងឡើងដោយរូបភាពផ្សេងផ្សេងដូចជាការជះគប់បាច់ស្រោចដែលមានទាំងទឹកស្អាតនិងទឹកកខ្វក់បូករួមជាមួយនឹងការប៉ាតម្សៅចាក់ម្សៅលើក្បាលអ្នកខ្លះលេងឈូងឬម្សៅមីដែលបង្កឲ្យមានការអាក់អន់ស្រពន់ចិត្តនិងធ្វើឲ្យគ្រោះថ្នាក់ថែមទៀតផងលោកស្រីវ៉ាន់ច័ន្ទផ្ដាំទៅយុវជនយុវតីថាសូមរក្សាតម្លៃនិងវប្បធម៌របស់ខ្លួនឲ្យបានថ្លៃថ្នូរការលេងទឹកនារដូវចូលឆ្នាំមិនមែនជារឿងខុសឆ្គងទេតែគួរលេងដោយរំទុំសុភាពរៀបសារមានទឹកមានផ្កាមានប្រេងម្សៅសំពះសុំគ្នាលេងដោយសមគួរកុំជះកុំបាច់គប់ប្រសិចប្រសាចទឹកស្អុយទឹកខ្មៅកុហកមិនគប្បីបើលេងមានបែបមានបត់ត្រឹមត្រូវវានឹងនាំឲ្យខ្លួនយើងមានភាពថ្លៃថ្នូរនិងសប្បាយរីករាយផងដែរកាលពីពេលថ្មីៗនេះប្រមុខរាជរដ្ឋាភិបាលនិងអាជ្ញាធរបានហាមប្រាមឲ្យប្រជាពលរដ្ឋជាពិសេសយុវជនលេងជះទឹកប៉ាតម្សៅល្បែងស៊ីសងនិងអុចផាវជាដើមក្នុងពេលបុណ្យចូលឆ្នាំប្រពៃណីជាតិដែលនឹងចាប់ផ្ដើមនៅថ្ងៃទី14រោចខែចែកដល់ថ្ងៃទី3កើតខែពិសាខត្រូវនឹងថ្ងៃទី14ដល់ទី17ខែមេសាខាងមុខ។